はい、皆さん、こんにちは。マカラと申します。よろしくお願いします。今、第4課の単語を勉強しましょうね。តែឥឡូវយើងរៀនតាក់ទងជាមួយនឹងពាក្យ Minna no Nihongo មេរៀនទី14ជាមួយគ្នាហើយដើម្បីបានវីដេអូថ្មីៗសូមបងប្អូនជួយចុច Subscribe ទៅលើឈ្មោះសួនមករាដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងជាមួយនឹងភាសាជប៉ុនការលើកទឹកចិត្តតាមរយៈការអានសៀវភៅជាច្រើនខ្ញុំនឹងដាក់វីដេអូអាប់ឡូតជាច្រើនអញ្ចឹងកុំឲ្យខាតពេលវេលាយូរបងប្អូនតោះយើងចាប់ផ្ដើមរៀនពាក្យថ្មីៗជាមួយគ្នាស៊ឺកេម៉ាស៊ឺបើកភ្លើងខេស៊ីម៉ាស៊ឺបិទភ្លើងអាហ្គេម៉ាគឺបើកទ្វារស៊ីមេម៉ាគឺបិទទ្វារអ៊ីហ្សូគីម៉ាសប្រញាប់ប្រញាល់អ៊ីហ្សូគីម៉ាសប្រញាប់ប្រញាល់ម៉ាឈីម៉ាស៊ឺរងចាំឬក៏រងចាំមុឈីម៉ាស់កាន់យួរឬក៏មួយទៀតប្រែថាមានមុឈីម៉ាស់កាន់យួរមួយទៀតប្រែថាមានថូរីម៉ាស់កាន់ឆ្លងឬក៏ហុះតែយើងរៀនមេរៀនទីមុនប្រែថាថតមួយទៀតតេស៊ឺដៃម៉ាស៊ឺជួយធ្វើកិច្ចការងារយកប៊ីម៉ាស់ហៅហាណាស៊ីម៉ាស់និយាយជជែកគ្នាស៊ឺកៃម៉ាស៊ឺប្រើប្រាស់តោមេម៉ាស៊ឺឈប់ឬក៏ចតមីសេម៉ាស៊ឺបង្ហាញអូស៊ីអេម៉ាប្រាប់ឬក៏បង្រៀនស៊ឺវ៉ារីម៉ាស៊ឺអង្គុយអាមេហ្កាហ្វឺរីម៉ាស៊ឺភ្លៀងធ្លាក់គូពីស៊ីម៉ាស៊ឺថតចម្លងដេងគីភ្លើងឬក៏អាកាសឬក៏អគ្គិសនីយ៉ាកុងម៉ាស៊ីនត្រជាក់ប៉ាស៊ឺប៉ូតូលិខិតឆ្លងដែនណាម៉ាអេគឺឈ្មោះឈីស៊ឺផែនទីឈឺឈុអាសយដ្ឋានស៊ីអូអំបឺសាតូគឺស្ករមុនដៃលំហាត់ឬក៏បញ្ហាកូតាអេគឺចម្លើយជមីកតៈរបៀបអានកតៈគឺរបៀបឬក៏វិធីកតៈគឺរបៀបជមីកតៈរបៀបអានកាគីកតៈគឺរបៀបសរសេរគីគីកតៈគឺរបៀបស្ដាប់ហាណាស៊ីកតៈគឺរបៀបនិយាយបែងខូស៊ីកតៈគឺរបៀបរៀនអញ្ចឹងឲ្យតែកតៈប្រែថារបៀបឬក៏វិធីម៉ាសគឺត្រង់យឺគ្រីយឺតឬក៏មួយណាហើយ皆さんもう一度読みましょうねまあスケマスបើកភ្លើងខេស៊ីម៉ាស៊ឺបិទភ្លើងអាហ្គេម៉ាស៊ឺបើកតើបើកទ្វារស៊ីមេម៉ាស៊ឺបិទតើមួយនឹងបិទទ្វារអ៊ីហ្សូគីម៉ាស៊ឺបញ្ញាអ៊ីហ្សូគីម៉ាសម៉ាឈីម៉ាស៊ឺរងចាំឬក៏ចាំមុឈីម៉ាសកាន់យួរមានថូរីម៉ាស៊ឺឆ្លងជោគឬក៏ហុះតេស៊ឺដៃម៉ាស៊ឺជួយយកប៊ីម៉ាស់ហៅហាណាស៊ីម៉ាស់និយាយជជែកគ្នាស៊ឺកៃម៉ាស់ការប្រើប្រាស់តូមេម៉ាស៊ឺឈប់ឬក៏ចតមីសេម៉ាស់គឺបង្ហាញអូស៊ីអេម៉ាស់ប្រាប់ឬក៏បង្ហាញស៊ឺវ៉ារីម៉ាស៊ឺអង្គុយអាមេហ្កាហ្វឺរីម៉ាស់ភ្លៀងធ្លាក់កូពីស៊ីម៉ាស៊ឺថតចម្លងដេងគីភ្លើងឬអាកាសឬក៏អគ្គិសនីយ៉ាកុងម៉ាស៊ីនត្រជាក់ប៉ាសពតតូលិខិតឆ្លងដែនណាមអេគឺឈ្មោះឈីស៊ឺគឺផែនទីឈឺឈុអាសយដ្ឋានស៊ីអូអំបឺសាតូគឺស្ករមុនដៃលំហាត់ឬក៏បញ្ហាកូតាអេគឺចម្លើយយមីកតៈគឺរបៀបកតៈគឺរបៀបម៉ាសគឺត្រង់យឺគ្រីយឺតឬក៏មួយចាក់ខូរេដេអូវ៉ារីម៉ាសអូស្ការេសាម៉ាដេបាយ